Adam, looking to you, Samajik Pritsapi Ratsapi, Samajik Samajikari Ratapibal. Adam, I carry the tooth, I carry the tooth, neighbor Dabatini, Pacham Campuchi. Can I tap a day if you could you cheat, under a cheat, the man they call up with what, on petite and bull, and children cheat to team a tray. Chimpit Chimbin. សិក្ដីសោមនស្សរីករាយក្រៃលែងដែលបានធ្វើជាអធិបតីនៅក្នុងពិធីប្រកាសដាក់ឲ្យអនុវត្តជាផ្លូវការផែនទីបង្ហាញផ្លូវឆ្ពោះទៅរកការគ្របដណ្ដប់សុខភាពជាសកលនៅកម្ពុជាឆ្នាំ2024-2035នាថ្ងៃនេះខ្ញុំសូមកោតសរសើរនឹងវាតម្លៃខ្ពស់ដល់ក្រុមប្រឹក្សាជាតិគាំពារសង្គមដែលមានឯកឧត្តមអគ្គបណ្ឌិតសភាចារអូនពុនបណ្ឌិតរតឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុជាប្រធានជាមួយនឹងការចូលរួមដែលមិនអាចខ្វះបានពីសំណាក់ក្រសួងសុខាភិបាលក្រោមការដឹកនាំរបស់ឯកឧត្តមសាស្ត្រាចារ្យជាក្រារដ្ឋមន្ត្រីក្រសួងសុខាភិបាលនិងគ្រប់ក្រសួងស្ថាប័នពាក់ព័ន្ធភាគីទាំងអស់ដែលបានសហការរៀបចំផែនទីបង្ហាញផ្លូវនេះរហូតសម្រេចបានជោគជ័យនិងត្រូវបានដាក់ឲ្យប្រើប្រាស់ជាផ្លូវការដ៏មហាឡារឹកនាពេលនេះជាសូមសម្ដែងនៅការស្វាគមន៍យ៉ាងកក់ក្ដៅចំពោះឯកឧត្តមលោកជំទាវសមាជិកសមាជិកានៃព្រឹទ្ធសភារដ្ឋសភារាជរដ្ឋាភិបាលតំណាងអង្គទូតដៃគូអភិវឌ្ឍន៍និងភ្ញៀវកិត្តិយសជាតិទាំងអស់ដែលមានវត្តមានជាតិអន្តរជាតិទាំងអស់ដែលមានវត្តមានក្នុងពិធីនេះឯកឧត្តមលោកជំទាវលោកលោកស្រីខ្ញុំចាត់ទុកកម្មវិធីដ៏ពិសេសពិសាលថ្ងៃនេះជាថ្ងៃប្រវត្តិសាស្ត្រនិងជាវឌ្ឍនភាពមួយសំខាន់នៅក្នុងការកសាងប្រព័ន្ធគាំពារសង្គមកម្ពុជាពិសេសពាក់ព័ន្ធនឹងការគាំពារសុខភាពនិងសុខុមាលភាពរបស់ពលរដ្ឋកម្ពុជាទាំងអស់ពីព្រោះថាការដាក់ឲ្យអនុវត្តជាផ្លូវការផែនទីបង្ហាញផ្លូវឆ្ពោះទៅការគ្របដណ្ដប់ជាសុខភាពជាសកលកម្ពុជានេះគឺជាការបោះជំហានដ៏ស្វាហាប់ប្រកបដោយមោទនភាពរបស់កម្ពុជាក្នុងដំណើរឆ្ពោះទៅការកសាងប្រព័ន្ធថែទាំសុខភាពសកលមួយសម្រាប់ពលរដ្ឋគ្រប់រូបឲ្យទទួលបាននូវសេវាថែទាំសុខភាពប្រកបដោយគុណភាពនៅគ្រប់ទីកន្លែងគ្រប់ពេលវេលាដោយមិនប្រឈមនឹងការលំបាកផ្នែកហិរញ្ញវត្ថុតខ្លួនអាដាមលោកជំទាវអស់លោកលោកស្រីសម្រាប់រដ្ឋាភិបាលអាណត្តិទី7យុទ្ធសាស្ត្របច្ចកោនដែលបន្តពីយុទ្ធសាស្ត្រចក្រកោនធនធានមនុស្សនៅតែជាគន្លឹះអាទិភាពទី1ហើយដោយនៅក្នុងវីដេអូអំបញ្ញមិញខ្ញុំសូមបញ្ជាក់ជាថ្មីម្ដងទៀតមូលធនមនុស្សគឺជាគន្លឹះអាទិភាពសម្រាប់ការកសាងប្រទេសរបស់យើងពលមនុស្សគឺកំណត់ប្រទេសមនុស្សគឺជាដង្ហើមគឺជាអ្នកអនុវត្តប្រតិបត្តិនៅក្នុងការជំរុញសេដ្ឋកិច្ចថែទាំវប្បធម៌ថែទាំប្រពៃណីនិងអត្តសញ្ញាណជាតិអញ្ចឹងដើម្បីកសាងមូលដ្ឋានមនុស្សសុខភាពនិងចំណេះដឹងគឺជាកិច្ចការសំខាន់គោលដៅនៅក្នុងការកសាងសុខភាព
គឺធ្វើឲ្យប្រជាពលរដ្ឋអាចទទួលបានការថែទាំសុខភាពពីសេវាសុខាភិបាលដែលមានគុណភាពតម្លៃសមរម្យអញ្ចឹងលក្ខខណ្ឌ3គោលដៅ3ដែលយើងចង់បានទី1គុណភាពអង់គ្លេសថា quality លទ្ធភាពទទួលបានសុខាពីសេវាសុខាភិបាល access មានតែគុណភាពបកកើនគុណភាពសេវាសុខាភិបាលតែប្រជាជនគ្មានលទ្ធភាពទទួលវាអត់មានប្រយោជន៍អីទេយើងគឺត្រូវធ្វើយ៉ាងណាបង្កើនលទ្ធភាពប្រជាពលរដ្ឋជាពិសេសអ្នកក្រីក្របំផុតដើម្បីទទួលបានសេវាមិនអាចប្រមូលផ្ដុំបង្កើនទំនើបកម្មនៅតែភ្នំពេញសម្រាប់តែអ្នកមានលទ្ធភាពនៅក្រុងនោះទេនៅពេលដែលជនបទមានកម្លាតឆ្ងាយមិនទេនេះជាគោលដៅទី2ទី3តម្លៃសមរម្យសេវាសុខភាពមានគុណភាពហើយរុញទៅដល់មូលដ្ឋានហើយត្រូវគិតអំពីលទ្ធភាពនៅក្នុងការទទួលបានលទ្ធភាពនៅក្នុងការបង់ថ្លៃឬមួយក៏ការជួយជ្រោមជ្រែងរបស់រដ្ឋកម្រិតណាមួយនេះគឺជាគោលដៅចាំបាច់ដែលថាពង្រឹងធនធានធម្មជាតិធនធានមនុស្សពង្រឹងមូលធនមនុស្សសុខភាពជាចម្បងអញ្ចឹងគឺកសាងសេវាសុខភាពដែលមានគុណភាពរុញឲ្យដល់មូលដ្ឋានហើយធ្វើយ៉ាងណាឲ្យប្រជាពលរដ្ឋមានលទ្ធភាពនៅក្នុងការទទួលបានដោយមានចេរភាពចឹងសំណួរសួរថាតើរដ្ឋាភិបាលបានធ្វើអីខ្លះនិងកំពុងបន្តធ្វើអ្វីខ្លះថ្ងៃនេះយើងដាក់ចេញអនុវត្តជាផ្លូវការផែនទីឈ្មោះទៅកាន់ការគ្របដណ្ដប់សុខភាពជាសកលផែនការ12ឆ្នាំ2024-2035យើងធ្វើជាជំហានរយៈពេល12ឆ្នាំដើម្បីធ្វើផែនការមួយដែលបតកលាព្រោះយើងមិនអាចដាក់ចេញផែនការមួយរយៈពេលបច្ចុប្បន្ននោះទេយើងត្រូវមានផែនការវែងដើម្បីយើងយកមកធ្វើជាបទីបំភ្លឺផ្លូវជាផែនទីដើម្បីយើងកសាងផែនការឆ្នាំផែនការខែផែនការវត្តដើម្បីឲ្យមានសកលភាពបតកលាទិសដៅស្របជាមួយនឹងគោលដៅរបស់យើងអញ្ចឹងទៅលើបញ្ហា3នេះគុណភាពលទ្ធភាពទទួលបានសេវានិងតម្លៃសមរម្យតែរដ្ឋាភិបាលចេញគោលយោបាយអីខ្លះមកហើយហើយឥឡូវធ្វើអីទៀតទី1គុណភាពគឺយើងបានវិនិយោគច្រើនណាស់នៅក្នុងរយៈពេល40ឆ្នាំនេះទៅលើសុខាភិបាលដោយក្នុងរបាយការណ៍របស់អេដាមអគ្គបណ្ឌិតសភាចៅអនពុនបរិរដ្ឋវិស័យសុខាភិបាលស្ថិតនៅក្នុងវិស័យដំមុខនៃការចំណាយវិនិយោគរបស់យើងនៅឆ្នាំ2023នេះយើងកើនដល់ប្រមាណជា300 billion 300,000 billion ដល់2300 billion រៀលស្មើនឹង$573 លាននៅក្នុងការវិនិយោគទៅលើសុខាភិបាលហើយក្នុងនោះយើងផ្ដោតទៅលើការពង្រឹងនិងធ្វើឲ្យប្រសើរឡើងហេដ្ឋារចនាសម្ព័ន្ធរូបវន្តសុខាភិបាលទំនើបកម្មឧបករណ៍បរិក្ខារលើកកម្ពស់គុណភាពថ្នាំបង្កើនសមិទ្ធផលនៅមូលដ្ឋានពង្រឹងក្រមប្រតិបត្តិពង្រឹងការកសាងធនធានមនុស្សនិងជំរុញបន្ថែមទៅមូលដ្ឋាននិងលើកទឹកចិត្តនិងផ្ដល់សិទ្ធិឲ្យវិស័យឯកជននៅក្នុងនិងក្រៅប្រទេសចូលរួមកិច្ចការទាំងអស់នេះគឺសំខាន់
នៅក្នុងការលើកកម្ពស់ទៅដល់សុខាភិបាលហើយនេះគ្រាន់ជាផ្នែកមួយនៃការវិនិយោគប៉ុន្តែមានការវិនិយោគពាក់ព័ន្ធការចំណាយទៅលើការគាំពារសង្គមឯទៀតផ្សេងៗយើងចាយច្រើនទៀតខ្ញុំនឹងបញ្ជាក់កិច្ចការនេះខ្ញុំក៏សូមយកឱកាសអរគុណទៅដល់ដៃគូដែលមានអង្គការសង្គមនិងប្រទេសជាដៃគូដែលបានជួយនៅក្នុងការអភិវឌ្ឍវិស័យសុខាភិបាលក៏បានជួបជាមួយនឹងឯកអគ្គរដ្ឋទូតឯកអគ្គរដ្ឋទូតពីបណ្ដាប្រទេសជាច្រើនថ្នាក់ដឹកនាំស្ថាប័នអន្តរជាតិជាច្រើនដែលចូលមកជួបគ្នាប្រជុំគ្នាហើយក្នុងនោះមិនដែលចោលរឿងសុខាភិបាលទេហើយជាពិសេសគឺការពង្រឹងការផ្ដល់វិស័យសុខាភិបាលពង្រឹងគុណភាពសុខាភិបាលទៅមូលដ្ឋានហើយនេះគឺស្របជាមួយនឹងគោលនយោបាយរបស់រដ្ឋាភិបាលរបស់យើងដែលយើងបានដាក់ធ្វើទី2ក្រៅពីគុណភាពគឺលទ្ធភាពទទួលបានសេវាបានផ្ដល់លទ្ធភាពតាមរយៈការរុញសេវាសុខាភិបាលឲ្យដល់មូលដ្ឋានកសាងប៉ុស្តិ៍សុខភាពមណ្ឌលសុខភាពពេទ្យបង្អែកស្រុកពង្រឹងពេទ្យបង្អែកខេត្តពេទ្យថ្នាក់ជាតិទំនើបកម្មសេវាបង្កើនគុណភាពនៃការផ្តល់សេវាប្រភេទធ្ងន់និងរុញទៅដល់តាមខេត្តដែលផែនការរបស់យើងរៀបចំជាមន្ទីរពេទ្យតំបន់នៅក្នុងដំណាក់កាលទី1នេះយើងបានធ្វើការចុះហត្ថលេខាជាមួយចៃការដើម្បីធ្វើកិច្ចការងារកសាងពេទ្យតំបន់2នៅសៀមរាបនិងនៅខេត្តកំពង់ចាមដែលខ្ញុំបានទៅសម្ពោធនៅមណ្ឌលវះកាត់នៅពេទ្យសៀមរាបកែបុណ្យក៏បាននិយាយគឺយើងចង់ជំរុញនឹងវិមជ្ឈការសមត្ថភាពនៅក្នុងការព្យាបាលប្រជាពលរដ្ឋយើងទៅដល់មូលដ្ឋាននៅក្នុងកម្រិតដែលអាចធ្វើទៅបានហើយក្នុងនោះការដាក់ចេញនៅកម្មវិធីគោលនយោបាយអាទិភាពទី1ស្ដីពីការផ្ដល់ការថែទាំសុខភាពឆ្ពោះទៅរកការគ្របដណ្ដប់គុណភាពសេវាគឺថាគ្របដណ្ដប់សុខភាពជាសកលនៅកម្ពុជាដែលយើងប្រកាសនៅការដាក់ចេញផែនការនេះនេះនៅវិធានគន្លឹះនៅក្នុងវិស័យសុខាភិបាលក្នុងអាណត្តិទី1អាណត្តិទី7នេះដែលផ្ដោតទៅលើការពង្រឹងមណ្ឌលសុខភាពពេទ្យបង្អែកស្រុកយើងពីក្រឹងពីក្រោមឡើងទំនើបកម្មពីលើចុះដែលខ្ញុំនិយាយអភិក្រម2ជាមួយគ្នាទំនើបកម្មកសាងសមត្ថភាពលទ្ធភាពព្យាបាលវះកាត់ធ្ងន់ជំងឺដែលមានលក្ខណៈស្មុគស្មាញពីលើចុះក្រោមពីថ្នាក់ជាតិរុញទៅដល់តំបន់និងថ្ងៃក្រោយទៅដល់ខេត្តពង្រឹងគឺពង្រឹងពីក្រោមឡើងពង្រឹងប៉ុស្តិ៍សុខភាពមណ្ឌលសុខភាពជាពិសេសមណ្ឌលសុខភាពនឹងពេទ្យបង្អែកស្រុកតែនេះគឺជាអ្វីដែលរាជរដ្ឋាភិបាលអាណត្តិទី7បានដាក់ចេញគោលការណ៍ហើយយើងបានធ្វើជាប្រចាំតាមរយៈការកសាងហេដ្ឋារចនាសម្ព័ន្ធការជំរុញនៅក្នុងការពង្រឹងសេវាឥឡូវយើងធ្វើផែនការរៀបចំឈានទៅដល់ថ្ងៃមុខដែលអាចមណ្ឌលសុខភាពទី1ទី1មានលទ្ធភាពអត់បាត់ទ្វារបានន័យថា24ម៉ោងក្នុងមួយថ្ងៃ7ថ្ងៃក្នុងមួយសប្តាហ៍កន្លែងនេះសំខាន់ណាស់នៅទីប្រជុំជននៅភ្នំពេញអាចប្រជាពលរដ្ឋទៅរក clinic ឯកជនបានបើក24ម៉ោងពេទ្យជាតិពេទ្យច្រើនណាស់ប៉ុន្តែនៅជនបទដាច់ស្រយ៉ាល
លទ្ធភាពដែលគាត់អាចទៅរកមណ្ឌលសុខភាពបើកទ្វារ24ម៉ោងមានពេទ្យប្រចាំការគ្រប់គ្រាន់មានឆ្នាំសង្កើមានឧបករណ៍សម្ភារៈអត់យ៉ាងហោចណាស់សគ្រោះបឋមបើមានករណីធ្ងន់ដូចជាគ្រោះថ្នាក់ចរាចរណ៍ឬបញ្ហាអីបន្ទាន់នេះគឺជាគោលដៅនិងជាមហិច្ឆតារបស់យើងនៅក្នុងអាណត្តិទី7នេះគឺត្រូវពង្រឹងដើម្បីធ្វើយ៉ាងណាឲ្យប្រជាពលរដ្ឋយើងមិនត្រឹមតែមានភាពគេថាការគ្របដណ្ដប់សុខភាពកាន់តែធំនោះទេប៉ុន្តែសេវាសុខភាពដែលអាចទុកចិត្តបានដែលមានគុណភាពដែលប្រជាពលរដ្ឋជឿទុកចិត្តនិងអាចជាទីពឹងរបស់ប្រជាជនគ្រប់ពេលវេលាជាពិសេសនៅតាមមូលដ្ឋានហើយនេះគឺជាអ្វីដែលយើងត្រូវធ្វើនៅក្នុងន័យនេះផែនការផែនទីបង្ហាញផ្លូវឆ្ពោះទៅរកការគ្របដណ្ដប់សុខភាពជាសកលនៅកម្ពុជាឆ្នាំ2024-2035 12ឆ្នាំនេះគឺបានដាក់ចេញនៅផែនការគោលដៅច្បាស់លាស់ក្នុងការឈានទៅការកសាងប្រព័ន្ធថែទាំសង្គមមួយសម្រាប់ប្រជាពលរដ្ឋឲ្យបាននៅសេវាថែទាំសុខភាពប្រកបទៅដោយហើយឲ្យមានលទ្ធភាពដែលមិនអាចថាយើងទៅនិយាយបានថាមិនមានប្រជាជនណាត្រូវបោះបង់ឬមួយរញចេញដោយមិនអាចទទួលការថែទាំសុខភាពនោះទេចឹងនៅក្នុងគោលដៅនៅក្នុងផែនទីនេះដាក់ចេញគោលដៅច្បាស់ដោយអាដាមអគ្គមន្ត្រីចាស់បានបញ្ជាក់គោលដៅ3ទី1គឺពង្រីកវិសាលភាពនៃការគ្របដណ្ដប់សេវាសុខាភិបាលជាសារពើឲ្យបានយ៉ាងហោចណាស់ 80% នៃប្រជាជនសរុបបច្ចុប្បន្ននេះយើងមានជិត7លាននាក់បានន័យថាខ្ទង់ 41% នៃប្រជាជនយើងមានលទ្ធភាពគ្របដណ្ដប់ដោយប្រព័ន្ធគាំពារសង្គមតាមរូបភាពដើមមួយអញ្ចឹងគោលដៅរបស់យើងគឺក្នុង12ឆ្នាំនេះយើងបង្កើនប្រជាពលរដ្ឋដែលត្រូវគ្របដណ្ដប់បើន័យថាបើសិនជាយើងផ្អែកទៅលើប្រជាពលរដ្ឋដែល17លាននាក់គោលដៅយើងទៅក្រោយអ្នកដែលបានទទួលផលនោះជិត14លាននាក់ដែលអាចទៅទៀតបានតើគាត់អាចមានលទ្ធភាពទៅរកពេទ្យនៅជិតគាត់ហើយមានលទ្ធភាពអាចគ្របដណ្ដប់ទៅដោយគឺថាសេវាសុខភាពប្រព័ន្ធគាំពារសង្គមតាមរូបភាពណាមួយតាមបសសឬមួយក៏បានសមត្ថភាពនេះគឺជាកិច្ចការសំខាន់ទី2គឺបង្កើនសន្ទុះគ្របដណ្ដប់សេវាសុខាភិបាលសារពើឲ្យបានយ៉ាងហោចណាស់ 80% យើងដាក់ចេញសុចនាករច្បាស់លាស់យើងអត់គ្រាន់ចេះតែនិយាយទេយើងមិនអាចថាពី10ឆ្នាំក្រោយឡើងពី41ទៅ 42% នោះទេយើងដាក់គុណជា2តែម្ដងហើយនេះគឺជាគោលដៅខ្ពស់ប៉ុន្តែជាគោលដៅដែលចាំបាច់ត្រូវធ្វើហើយស្របទៅនឹងគោលការណ៍របស់អង្គការអន្តរជាតិផងប៉ុន្តែអ្វីដែលសំខាន់គឺការបដិញ្ញាចិត្តរបស់រាជរដ្ឋាភិបាលក្នុងការជំរុញនៅក្នុងការវិវត្តការគ្របដណ្ដប់នេះការគ្របដណ្ដប់គឺបានន័យថាបរិយាប័ន្នបានន័យថាយើងរុញឲ្យបានប្រជាពលរដ្ឋយើងជាអតិបរមាអាចទទួលផលនេះជាជាងបានអភិវឌ្ឍមកចៃតែមកក្តាប់នេះជាគោលដៅធំរបស់យើងប្រទេសយើងត្រូវការប្រជាពលរដ្ឋទាំងអស់ឲ្យដូចខ្ញុំនិយាយជារឿយៗអ្នកដែលជាសសរជាមូលដ្ឋាននៃការរឹងមាំរបស់ប្រទេសជាតិគឺប្រជាពលរដ្ឋគ្រប់ level ជាពិសេសអ្នកនៅមានការលំបាកនៅខាងក្រោមបើគ្រឹះក្រោមយើងមាំយើងអត់គឺទេបាទ
ស្ថានភាពយ៉ាងណាយើងនៅមានភាពធន់ហើយនេះហើយគឺជាអ្វីដែលយើងត្រូវធ្វើហើយគោលដៅនៃការដាក់ចេញនៅផែនទីបំផ្លាញផ្លូវផែនទីបង្ហាញផ្លូវឆ្ពោះទៅការគ្របដណ្ដប់នេះគឺទិសដៅនោះគោលដៅទី3គឺកាត់បន្ថយទំហំចំណាយពីហោប៉ៅផ្ទាល់ទៅលើការថែទាំសុខភាពឲ្យត្រឹម 35% នៃចំណាយសរុបចំណុចនេះខ្ញុំសូមលើកជាប់ជាមួយនឹងគោលដៅទី3របស់យើងក្រៅពីបង្កើនគុណភាពពង្រីកលទ្ធភាពដែលអាចទទួលសេវាបាននៅមូលដ្ឋាននៃជិតផ្ទះគឺតម្លៃសមរម្យអាដាមលោកជំទាវប្រទេសយើងអត់ខុសពីប្រទេសគេទេតែប្រទេសរីចម្រើនហើយជីវភាពឡើងហើយតម្លៃថ្លៃនៃសេវាសុខភាពក៏ឡើងដែរវាត្រូវតែអញ្ចឹងថ្លៃនៃការថែទាំសុខភាពនឹងឡើងជាមិនផុតព្រោះត្រូវពេទ្យត្រូវវិនិយោគទៅលើឧបករណ៍ដែលមានថ្លៃទៅថ្នាំដែលកាន់តែថ្លៃទៅលើសេវាពេទ្យដែលកាន់តែថ្លៃបុគ្គលិកអីក៏កាន់តែថ្លៃដើម្បីផ្ដល់សេវាអានេះបើយើងនៅប្រទេសអភិវឌ្ឍន៍យើងដឹងហើយនៅកន្លែងខ្លះដូចខ្ញុំនៅសហរដ្ឋអាមេរិកខ្ញុំជាសិស្សពេលខ្លះទៅជួទូងក្អកអីចឹងថ្ងៃមុនទៅម្ដងទៅចាំពេទ្យពេទ្យទៅដល់យកញោមមកគោះស្ដាប់បន្តិច2000ដុល្លារសេវាត្រូវតឡើងជៀសមិនផុតទេបើមិនចឹងពេទ្យមិនអាចយកលទ្ធភាពទៅទិញថ្នាំទិញឧបករណ៍ឲ្យវិនិយោគដើម្បីបានសេវាល្អទេវាត្រូវតឡើងតែនៅជានិន្នាការពិភពលោកប៉ុន្តែអ្វីដែលយើងត្រូវធានាគឺការចេញពីកប៉ៅរបស់ប្រជាជនកុំឲ្យឡើងខ្ពស់ពេកបាទឡើងវាត្រូវតឡើងដូចខ្ញុំទៅ2000ដុល្លារតែខ្ញុំចេញតែដូច100ទេព្រោះក្រៅពីនឹងគឺធានារ៉ាប់រងព្រោះសិស្សត្រូវទិញធានារ៉ាប់រងអង្គសរុបដើម្បីគេអាចទៅធ្វើជាងចឹងចំណេញទៅពីពេទ្យសេវាពេទ្យក៏គាត់មានលទ្ធភាពនៅក្នុងការវិនិយោគខ្ពស់ទិញសម្ភារៈទិញអីទិញថ្នាំអីល្អប៉ុន្តែប្រជាពលរដ្ឋដែលទៅក៏អត់ចាំបាច់បង់ហួសហេតុបើមិនចឹងអត់មានពីណាទៅប្រើចឹងគេមានកម្មវិធីអង្គសរងទៅរ៉ាប់រងបើយើងនិយាយប្រព័ន្ធគាំពារសង្គមយើងស្ដៀងគ្នាបាទយើងកំពុងរៀបចំរាល់ថ្ងៃនេះគឺដើម្បីព្យាករទៅអនាគតនឹងឯងបើន័យថាពេលដែលតម្លៃការថ្លៃវាឡើងយើងត្រូវរករូបមន្តណាដើម្បីឲ្យប្រជាជនចេញពីកប៉ៅយ៉ាងច្រើនបំផុតត្រឹម 35% បាទអ្នកខ្លះគឺចេញទៀតជាងនឹងតែទោះជាចេញយ៉ាងណាក៏ឲ្យលើសពី 35% តាមរយៈការបង្កើតនៅកម្មវិធីនៅគម្រោងនៅគេថារូបមន្តផ្សេងៗដែលយើងដាក់ចេញដោយរបបសន្តិសុខសង្គមបសសបរិភពឥឡូវបងប្អូនបានទទួលផលហើយគាត់បងតែ 15,600 ក្នុងមួយខែគាត់ទៅព្យាបាលដោយមិនចាំបាច់បងបើន័យថាគាត់ចេញពីកប៉ៅគាត់តែ 15,600 អញ្ចឹងទៅមួយខែទៅពេទ្យពីរបីដងគឺបសសចេញឲ្យហើយរូបមន្តបែបនេះបាទសម្រាប់អ្នកស្វ័យនិយោជអ្នកស្ម័គ្រចិត្តអ្នកដែលក្រុមហ៊ុនចេញឲ្យអ្នកដែលរត់ចេញឲ្យមន្ត្រីរាជការគឺគាត់បងបតិភិយមែនតែរត់ជួយបតិភិយឬមួយក៏កម្មវិធីរបស់គាត់នេះហើយគឺជាគោលដៅយើងមិនអាចហាមមិនអោយតម្លៃថ្លៃការផ្ដល់សេវាសុខាភិបាលកើនទេ
យើងតើតែយើងព្រមទទួលថាមិនឲ្យគុណភាពកើតតែយើងត្រូវធ្វើយ៉ាងម៉េចធានាថាការចំណាយចេញពីកប៉ៅរបស់ប្រជាពលរដ្ឋត្រូវមានអ្វីជួយប៉ះប៉ូវគាត់ឲ្យគាត់បានទទួលលទ្ធភាពទទួលសេវាថ្លៃតែបងថោកនេះគឺជាអ្វីដែលយើងដាក់ចេញផែនទីបង្ហាញផ្លូវថ្ងៃនេះគឺសម្រាប់អនុវត្តនឹងឯងខ្ញុំសូមមិនបញ្យលបច្ចេកទេសទេទុកឲ្យខាងអ្នកបច្ចេកទេសចុះប៉ុន្តែខ្ញុំសូមបញ្ជាក់ថាគុណសម្បត្តិដែលយើងគិតថាថ្ងៃនេះគឺជាការកំណត់ទិសដៅមួយជាប្រវត្តិសាស្ត្រក្នុងវិស័យសុខាភិបាលរបស់យើងដាក់ចេញនៅផែនទីច្បាស់លាស់គោលដៅអីគោលដៅដើម្បីព្យាករណ៍ធ្វើយ៉ាងម៉េចឲ្យប្រជាពលរដ្ឋយើងវិស័យសុខាភិបាលយើងរីកចម្រើនគុណភាពខ្ពស់ថ្លៃសមរម្យបូកដែលថ្លៃសមរម្យបានន័យថាផលិតភាពប្រជាជនអាចទទួលបានហើយនេះគឺជាការដាក់ចេញនៅគោលការណ៍របស់យើងបច្ចុប្បន្ននេះសម្រាប់ការជួយទប់គឺមានរូបមន្ត2ហើយទៅថ្ងៃមុខខ្ញុំឃើញมันខុសពីដឹកទេថ្ងៃក្រោយអាចមានឯកជនគាត់ជារូបមន្តគេហៅថារាប់រងព្រោះឥឡូវមានលក់បដាបដាហើយក្រុមហ៊ុន Live Answerong អីទៅបាទអ្នកខ្លះមានទិញទុកហើយអ្នកខ្លះមិនត្រឹមតែរាប់រងសុខភាពរាប់រងទាំងជីវិតទៀតបាទទុកសំឲ្យកូនអញ្ចឹងទៅថ្ងៃមុខគឺមានលទ្ធភាពទាំងវិស័យឯកជនទាំងរដ្ឋប៉ុន្តែនៅក្នុងវិស័យរដ្ឋគឺយើងរៀបចំបែបនេះដើម្បីកែក្រោយឯកជនអាចចូលរួមបានតាមរូបមន្តដាបួយយើងចង់ឲ្យមានលទ្ធភាពមានចេរភាពរដ្ឋមិនអាចរ៉ាប់រងទាំងអស់ទេតែយើងត្រូវរៀបចំជាយន្តការរៀបចំជាគោលនយោបាយមួយដើម្បីឲ្យវិស័យឯកជនអាចចូលរួមបានហើយប្រជាជនក៏ត្រូវមានសិទ្ធិប្រជាជនត្រូវមានសិទ្ធិជួនកាលប្រជាពលរដ្ឋជាមន្ត្រីរាជការគាត់មានបសសរបស់គាត់ថាប្រយោជន៍កន្លែងការងារតែគាត់ត្រូវមានជំរើសទិញបន្ថែមនៅកន្លែងដែរឧទាហរណ៍ធនីសុខភាពមួយមួយគាត់មានជាកញ្ចប់កញ្ចប់ខ្លះគឺសម្រាប់តែព្យាបាលមូលដ្ឋានទេតែទៅធ្វើថ្មីអីត្រូវមានអាផ្សេងទៀតបញ្ចប់តិចអញ្ចឹងត្រូវរុញការចូលរួមរបស់ឯកជនបូកជាមួយដើម្បីបង្កើតរូបមន្តនេះឲ្យបានច្រើនដើម្បីយើងធានាយ៉ាងណាបាទឥឡូវយើងនិយាយនៅក្នុងរូបមន្តរបស់យើងនេះពីទី2ទី1គឺរបបសន្តិសុខសង្គមបសសតាមរយៈស្វ័យនិយោជដូចជាស្វ័យនិយោជតាមរយៈការស្ម័គ្រចិត្តឬមួយក៏សម្រាប់ក្រុមហ៊ុនមួយចំនួនរដ្ឋគឺជាកាតព្វកិច្ចដែលត្រូវបង់ជោគចុះថ្ងៃក្រោយយើងបង្វែរទៅជាកាតព្វកិច្ចឬយ៉ាងណាព្រោះនេះជាមិនផុតទេយើងចង់បានប្រជាពលរដ្ឋមិនអាចរស់បានបើសិនជាគ្មានលទ្ធភាពព្យាបាលជំងឺក្នុង1000នាក់ឬមួយក្នុង100នាក់ខ្ញុំជឿថាមាន99ហើយជាមិនផុតពីឈឺស្កាត់តិចឬច្រើនមនុស្សដែលថាកើតមកតាំងពីក្មេងរហូតដល់ចាស់ស្លាប់ទៅវិញអត់ឈឺសោះខ្ញុំមិនដឹងបាទនឹងបើសឹងតាមវត្តនៃជីវិតកើតចាស់ឈឺស្លាប់ចឹងជាមិនផុតត្រូវតិចច្រើនត្រូវទៅរកថ្នាំបើមិនទៅពេទ្យក៏ទៅហ្វាម៉ាស៊ីតិចថ្នាំអញ្ចឹងនេះហើយគឺជាអ្វីដែលយើងត្រូវគិតគូរ
សម្រាប់ឆ្នាំ2023នេះរាជរដ្ឋាភិបាលចំណាយសម្រាប់ប្រព័ន្ធគាំពារសង្គមបានកើនដល់ 3,715 លានដុល្លារគឺ929លានដុល្លារមិនការវិនិយោគយើង500ជាងការចំណាយគាំពារសង្គម900លានចំណាយធំណាស់ទៅលើសុខភាពរបស់ប្រជាពលរដ្ឋអ្នកខ្លះថារដ្ឋាភិបាលមិនចេះគិតគូរពីប្រជាពលរដ្ឋគិតអីគឺគិតគ្រប់ពេលវេលាគ្រប់ទីកន្លែងហើយរុញទាំងអស់ដើម្បីធ្វើហើយកិច្ចការងារនេះយើងនឹងបន្តទៅធ្វើតទៅទៀតឥឡូវដល់ចំណុចនេះខ្ញុំសូមជម្រាបពួយរឿងវាតតងនឹងរឿងសុខភាពតដែររឿងធនុំអត់មិនសៅឬមួយក៏អ្នកដែលចង់មកលួចដើមផ្លែស្វាយផ្លែឈើគេឲ្យចោតម្ចាស់គេទៀតឥឡូវនៅក្នុងប្រព័ន្ធគាំពារសង្គមប្រព័ន្ធសុខាភិបាលរបស់យើងមូលនិធិសមធម៌យើងបានធ្វើ20ឆ្នាំហើយដែលយើងហៅថាមូលនិធិសមធម៌សុខាភិបាលឬបានសមធម៌ឬបានក្រីក្រយើងបានអនុវត្តដំបូងសាកល្បងដំបូងនៅឆ្នាំ2000រាជរដ្ឋាភិបាលផ្ដួចផ្ដើមធ្វើគ្មានពីណាមកឲ្យជួយទេដោយសារយើងចង់គិតគូរពីរូបមន្តដូចថ្ងៃនេះយើងគិតពី10ឆ្នាំថ្ងៃនោះយើងបានគិតសម្រាប់50ឆ្នាំទៀតរូបមន្តអីដើម្បីជួយប្រជាពលរដ្ឋជាពិសេសជួយនៅក្នុងការផ្ដល់សេវាសុខាភិបាលឥឡូវយើងឈានមកជំហានទៀតទៅរូបមន្តអីផ្សេងដើម្បីឲ្យមាននិរន្តរភាពនឹងការចូលរួមឥឡូវខ្ញុំនិយាយពីកំណត់ដំបូងនេះឆ្នាំ2000ហើយយើងបានពង្រីកទូទាំងប្រទេសថ្នាក់ជាតិឬក្រោមជាតិឆ្នាំ2015ហើយគិតមកដល់បច្ចុប្បន្នយើងគ្របដណ្ដប់ប្រជាពលរដ្ឋគោលដៅប្រមាណ4លាន7សែនស្មើនឹង 27% នៃប្រជាជនសរុប4លាន7សែនច្រើនប្រជាពលរដ្ឋដែលទទួលបានគឺមានប្រជាពលរដ្ឋពីគ្រួសារក្រីក្រងាយរងគ្រោះប្រមាណជាង2លាន8សែនដែរក្រុមគោលដៅមួយចំនួនដូចជាសមាគមម៉ូតូរបកកង់3អ្នកចាក់ស៊ីក្លូកម្មករយោជិតក្រៅប្រព័ន្ធលាក់ជាង100,000នាក់បុគ្គលិកបម្រើការក្នុងសេវាកសានទេសចរសេដ្ឋកិច្ចក្រៅប្រព័ន្ធជាង3,000នាក់គ្រួសារងាយរងហានិភ័យចំនួនប្រមាណជាង1,840,000នាក់នេះគាត់ថាបានសមត្ថភាពសុខាភិបាលយើងអត់គិតពីកម្មវិធីឧបត្ថម្ភសាច់ប្រាក់ពេលកូវីដអីដែលយើងចំណាយអស់ជាង1,300លានប៉ុណ្ណោះយើងគិតតែកម្មវិធីចឹងអ្នកដែលបានផល4លាន7សែននេះហើយផលនេះត្រូវបានប្រជាពលរដ្ឋទទួលស្គាល់ហើយបានអបអរសាទរព្រោះដល់ដៃប្រជាពលរដ្ឋហើយលទ្ធផលនៃការបោះឆ្នោត2023កន្លងទៅក៏មកភាកធំបានពីការឃើញជាក់ស្ដែងរបស់ប្រជាពលរដ្ឋពីការយកចិត្តទុកដាក់ជួយគាត់ពេលលំបាកកូវីដនិងពេលលំបាកសម្រាប់ជាជនក្រីក្រជាពិសេសរឿងសុខភាពនេះឯងនេះជាតថភាពជាក់ស្ដែងប៉ុន្តែវាចងាយអីអាយើងខំធ្វើចងប់វាមានអ្នកនយោបាយចូលចិត្តបន្តប្រអាប់ដែរស្អីរដ្ឋាភិបាលធ្វើក៏អាក្រក់ស្អីក៏គ្មានកដៅប្រអាប់ក្នុងប្រទេសមិនអស់ចិត្តចេញទៅដល់ក្រៅប្រទេសប្រអាប់ទៀតប៉ុន្តែករណីមួយនេះប្រអាប់តម្លៃរឿង
កម្មវិធីបានក្រៃក្ររបស់រដ្ឋាភិបាលប្រអប់បង្កើតពួកប្រជាពលរដ្ឋបានទទួលប្រជាពលរដ្ឋឲ្យតម្លៃដល់អញ្ចឹងប្រអប់លែងអស់តម្លៃលួចតែម្ដងបាទគេលួចយ៉ាងម៉េចគេថាកម្មវិធីនេះអាក្រក់ណាស់បានផលគេអត់និយាយថាផលអាក្រក់ឯងគេទទួលស្គាល់ថាផលល្អព្រោះទៅពួតប្រជាពលរដ្ឋវិញបើគាត់ទៅព្យាបាលអត់អស់លុយទៅពួតថាអាហ្នឹងអាក្រក់ពួតទៅរឿងថាអាហ្នឹងអាក្រក់គេអត់ជឿអញ្ចឹងមានតែទៅនិយាយថាអូអាហ្នឹងល្អប៉ុន្តែរបៀបគេធ្វើអាក្រក់ទៅចោទថារដ្ឋាភិបាលប្រកាន់បពួកឲ្យតែគ្នាឯងសួរ4លាន700,000នេះថាឲ្យតើប្រពន្ធឲ្យតើបងប្អូនខ្សែមេភូមិមេឃុំច ਵਾਈ ខេតខ្ញុំទួចច ਵਾਈ ខេតមេឃុំបោកមកបានទៀតគ្រួសារណាដល់4លាន700,000នេះយើងធ្វើគោលនយោបាយសម្រាប់ប្រជាពលរដ្ឋយើងដោយមិនរើសអើងតែគេមិនត្រឹមតែប៉ុណ្្នឹងទេគេថាអ្នកដែលបាននឹងដោយសារគេដោយសារចូលបកប្រឆាំងរដ្ឋាភិបាលចង់ធ្វើជាងប់ដាំ20ឆ្នាំមិនទាន់បានផ្លែទីបំផុតអ្នកឯងមកចង់លួចឲ្យជេរអ្នកដាំទៀតបោកប្រាស់អ្នកដាំទៀតរឿងវាតែប៉ុណ្្នឹងអានេះវាមិនមែនត្រឹមធ្វើនំអត់ម្សៅទេអាធ្វើនំអត់ម្សៅបើនៅតាមមកលួចរបស់គេឬមួយក៏ធ្វើអីបោកប្រឆោតអរិយតិគឺមកឆក់យកផ្លែឈើដែលគេដាំឲ្យធាក់ម្ចាស់គេឲ្យឲ្យអតិថិជនស្រឡាញ់ខ្លួនបេះផ្លែឈើគេយកទៅលក់រដ្ឋាភិបាលបានផ្ដល់ឲ្យប្រជាពលរដ្ឋអត់លក់ទេគឺយើងផ្ដល់ឲ្យគ្រប់គ្នាដោយមិនរើសអើងឲ្យបងប្អូនបានទទួលផលបងប្អូនគ្រប់គ្រងរដ្ឋាភិបាលរឿងបងប្អូនយើងឲ្យទាំងអស់ប៉ុន្តែគេវិញគេមកបេះយកអានឹងគេថាចូលមកគេទៅបាត់អានឹងស្មើតែធាល់តែចូលគេបានបានស្មើនឹងបេះយកទៅលក់ទៀតអាយើងខំដាំអញ្ចឹងបានត្រូវយ៉ាងម៉េចអ្នកខំដាំមានលទ្ធភាពអីក្រៅពីការពៀភាពស្អាតស្អំរបស់ខ្លួនតាមផ្លូវច្បាប់អានឹងហើយបានជាមានការប្តឹងហើយឃាត់ខ្លួនលោកសុនចន្ទធីសិទ្ធិសេរីភាពនៅក្នុងការបញ្ចេញមតិអានេះមិនមែនសិទ្ធិសេរីភាពក្នុងការបញ្ចេញមតិទេគឺបោកយកតែម្ដងផ្សព្វផ្សាយព័ត៌មានមិនពិតគេហៅថា fake news ដើម្បីចំណេញនយោបាយដោយចេតនាចឹងត្រូវប្រឈមជាមួយច្បាប់ទៅបាទបាទត្រូវតែទទួលខុសត្រូវអាយើងខំដាំបានផ្លែចៃប្រជាជនគេលួចបេះគេជឿយើងយើងគ្រាន់តែការពារខ្លួនគេនាំគ្នាថាយើងអាក្រក់ទៀតអរិរីរដ្ឋាភិបាលដាក់ចេញគោលនយោបាយមិនគ្មានទីមួយគ្មានការរើសអើងប្រជាពលរដ្ឋ4លាន700,000នាក់តិចទៀតយើងក្រងនេះពង្រីកទៅដល់ក្នុង12ឆ្នាំទៅ 80% បានន័យថាប្រជាពលរដ្ឋទូទៅដោយគ្មានការរើសអើងនេះជាគោលការណ៍គោលនយោបាយរបស់រដ្ឋាភិបាលពិតណាស់ខ្ញុំទទួលស្គាល់តែក្នុង4លាន700,000មុខតមានបងប្អូនមេឃុំមេស្រុកហើយព្រោះមិនដែលបងប្អូនមេឃុំមេស្រុកអ្នកមានទាំងអស់ទេគាត់ក៏ជាប្រជាពលរដ្ឋដែរកន្លែងខ្លះវា
ការអនុវត្តយើងយើងបានដូរផែនការពីការវាយតម្លៃដំបូង ID pool រហូតទៅដល់ការតាមស្ម័គ្រចិត្តយើងវាយតម្លៃច្រើនរោរូបពុទ្ធប៉ុន្តែបើចោទថារដ្ឋាភិបាលមានគោលនយោបាយរើសអើងបែបនេះគឺអ្នកឯងមូលប្រកាច់ទាំងស្រុងហើយអ្នកឯងត្រូវទទួលខុសត្រូវចំពោះច្បាប់បើមិនអញ្ចឹងទេអ្នកឯងដើរបំផុសបំផុលនៅក្រៅសាក់លបងអត់មានអីដើរផ្សព្វផ្សាយលួចរបស់គេលក់គ្រប់កន្លែងនៅក្នុងស្រុកឬអើងធ្វើឲ្យប្រជាពលរដ្ឋបាត់ជំនឿលើគោលនយោបាយបរិយរដ្ឋាភិបាលបកកភាពវឹកវរក្នុងអារម្មណ៍របស់ប្រជាជនពេលអ្នកឯងចំណេញនយោបាយចឹងរីរដ្ឋាភិបាលត្រូវការពីភាពស្អាតស្អំរបស់យើងត្រូវការពីភាពស្អាតស្អំរបស់មន្ត្រីរបស់យើងដែលខិតខំអនុវត្តគោលនយោបាយនេះវាមិនល្អឥតខ្ចោះក៏ដោយតែបងប្អូនខិតខំណាស់ដើម្បីបានផលដល់ប្រជាពលរដ្ឋរាប់លានអ្នកចិត្តកលាស់ប្រទេសវាខុសគ្នាដូចខ្ញុំនិយាយពីការបច្ចេកមតិជាមួយនឹងការប្រឌិតរឿងបច្ចេកព័ត៌មានបំពិតដោយចេតនាចង់ខ្លែងប្រឡងយុភិបចិន័យអញ្ចឹងត្រូវតែទទួលទៅតាមអ្វីដែលអ្នកឯងធ្វើហើយខ្ញុំសូមបញ្ជាក់ច្បាប់នេះមិនមែនតែកម្ពុជាទេអារឿងប្រឆាំង fake news នេះឥឡូវប្រទេសច្រើនណាស់កំពុងតែប្រឈមឥឡូវនៅប្រទេសផ្សេងៗការផ្សព្វផ្សាយព័ត៌មានមិនពិតឬអំពើញុយញងត្រូវហាមឃាត់ដោយច្បាប់ដូចជានៅឥណ្ឌាថៃសិង្ហបុរីជាទោសព្រហ្មទណ្ឌនៅប្រទេសខ្លះជាបរិហារគេប៉ុន្តែផ្អែកទៅលើលក្ខខណ្ឌបើសិនជាអានឹងធ្វើឲ្យខុសខូចសន្តិសុខសង្គមក៏ទោសព្រហ្មទណ្ឌម្សិលមិញរដ្ឋមន្ត្រីការបរទេសរបស់អាឡឺម៉ង់កំពុងតែប្តឹងមនុស្សម្នាក់ដែលចោទគាត់តាម Twitter ឥឡូវ X ថាគាត់ហៅគាត់ថាជារដ្ឋមន្ត្រីការបរទេសដែលលង្គោជាគេលើពិភពលោកប៉ុន្តែមិនមែនត្រឹមតែប៉ុណ្្នឹងទេគឺថាគាត់ជាឧក្រិដ្ឋជនដោយសារគាត់មិនបានទប់នឹងការបញ្ជូនអាវុធទៅអ៊ុយក្រែនដើម្បីវាយគ្នាធ្វើឲ្យមនុស្សស្លាប់អញ្ចឹងគាត់មានសិទ្ធិចេញមកប៉ណ្ណឹងឥឡូវនៅប្រទេសអាឡឺម៉ង់អ្នកដែលបញ្ចេញមតិអ្នកឯងជាប្រទេសលោកសេរីមន្ត្រីជាន់ខ្ពស់របស់អាឡឺម៉ង់ចេញប្តឹងមិនមែនធម្មតាមុននឹងគេចេញប្តឹងគេមានអ្នកច្បាប់របស់គេឲ្យយល់បោះបើន័យថាប្តឹងបានអញ្ចឹងបើនេះទោះបែបនេះប្រឌិតរឿងចោទប្រកាន់គាត់គាត់មានសិទ្ធិនៅក្នុងការប្តឹងអ្នកឯងរាជរដ្ឋាភិបាលក៏មានសិទ្ធិប្តឹងនិងអនុវត្តច្បាប់ដែរនេះគឺជាសិទ្ធិនៅក្នុងការការពារភាពស្របច្បាប់ភាពត្រឹមត្រូវរបស់រាជរដ្ឋាភិបាលបូកជាមួយនឹងការពារកុំឲ្យមានការញុះញង់ឬអើងបង្កភាពចលាចលដែលប្រជាជនចាប់ផ្ដើមរើសអើងមិនជឿទុកចិត្តទៅលើគោលនយោបាយរបស់រដ្ឋាភិបាលដែលយើងដាក់ចេញដោយសុចចិត្តសុចរិតភាពនោះនេះយើងត្រូវអនុវត្តច្បាប់បើប្រទេសលោកសេរីអនុវត្តច្បាប់បានកម្ពុជាក៏មានសិទ្ធិដែរហើយខ្ញុំសូមអំពាវនាវឲ្យមិត្តទាំងអស់ដែលមកណែនាំកម្ពុជាកុំប្រើច្បាប់ដើម្បីបិទសំឡេងអត់ទេទៅណែនាំអ្នកធ្វើខុសច្បាប់កុំឲ្យរំលោភច្បាប់លោកសុនចន្ទធីមិនមែនទៅរិះគន់រដ្ឋាភិបាលពេលទៅជប៉ុនទេគាត់រិះគន់រហូតតែសិទ្ធិរបស់គាត់មានពីណាធ្វើអីតែគាត់តើ
ដែលមិននៅមិននៅទៅប្រឌិតរឿងដើម្បីកេងចំណេញយោបាយហើយធ្វើឲ្យខុសបង្កើតភាពពពុះដឹកចលាចលដែលផ្សាររបស់គាត់នេះទោះបីជាគាត់ចង់ធ្វើតេស្តយកបងយកអីក៏ដោយប៉ុន្តែជាចេតនាបំភ្លេចបំផ្លាញការពិតគេថាបង្កើតការមូលបកាច់ទៅលើគោលនយោបាយទៅត្រឹមត្រូវបរដ្ឋាភិបាលអញ្ចឹងរដ្ឋាភិបាលមានសិទ្ធិហើយខ្ញុំសុំឲ្យប្រទេសជីវិតរបស់យើងជាពិសេសប្រទេសជាលោកសេរីចង់ពង្រឹងប្រជាធិបតេយ្យនៅកម្ពុជាសូមពង្រឹងការរវាច់ច្បាប់គ្រប់គ្នាហើយជាពិសេសការគោរពច្បាប់មិនអាចថាជាសកម្មជនបពប្រឆាំងឬអ្នកណាអាចមានសិទ្ធិធ្វើអីបាននោះទេហើយចាំតាគីកាមិនគួរជួយឬមួយលើកទឹកចិត្តអ្នកខុសទេគួរតែជួយណែនាំគាត់កុំឲ្យដើរហួសព្រំដែននៃច្បាប់ហើយសូមឲ្យមិត្តទាំងអស់មុននឹងវាយតម្លៃករណីណាមួយកុំយកថាអ្នកនោះជាអ្នកណាត្រូវមើលថាអ្នកនោះធ្វើស្អីអ្នកប្រឆាំងរាជរដ្ឋាភិបាលមានរកមានតាសិលទ្ធផលបោះឆ្នោតក្នុង8លានអ្នកមានតែ6លានអ្នកទេបោះឆ្នោតឲ្យគណៈបព្វជិជលក្នុងនោះមានជាង1លានទេមិត្តគាត់តែគេអនុវត្តនៅក្នុងសារនៅក្នុងអីបញ្ចេញមតិតាម Facebook តាមអីច្រើនអញ្ចឹងរឿងដែលអ្នកនយោបាយហើយអ្នកនយោបាយជាពិសេសអ្នកដឹកនាំបកមិនថាបកប្រឆាំងបកដែរទេត្រូវមានស្តង់ដាត្រូវមានប្រកាន់ក្រមសីលធម៌និងការទទួលខុសត្រូវខ្ពស់ជាងប្រជាពលរដ្ឋធម្មតាមិនអាចចេះតែដល់ញ៉ៃអញ្ញៃអញ្ញៃអញ្ចឹងទេវាធ្វើឲ្យអ្នកគ្រប់គ្រងវល់វល់វាធ្វើឲ្យសង្គមមួយមានបញ្ហាអញ្ចឹងត្រូវប្រកាន់ជំហរការទទួលខុសត្រូវច្បាស់លាស់បើអ្នកឯងនិយាយថារដ្ឋាភិបាលដាក់ចេញគោលនយោបាយប្រកបដោយការរើសអើងទៅលើការបានចោទបានក្រីក្រនេះណ៎ឯងមានតក្កលិកស្អីកុំយកអកណី1 2 0000នេះមើលតើ4លាន7 400អ្នកសិតតែអ្នកដែលជាខ្សែស្រឡាយរបស់មេចវាយខេតរបស់អីខ្ញុំមិនដែលជឿថាចវាយខេតតាមានសាច់ញាតិរហូតដល់10000អ្នក20000អ្នកទេសម្រាប់ប្រជាជនដែលបានផល2ការជួយក្នុងកម្មវិធី20ឆ្នាំនេះដែលគាត់សម្រេចចិត្តមកគាំទ្រគណៈប្រជាជនកម្ពុជាជាសិទ្ធិរបស់គាត់គាំទ្ររដ្ឋាភិបាលចូលរួមរដ្ឋាភិបាលជាសិទ្ធិរបស់គាត់មិនអាចយកអានឹងមកបំភ្លៃការពិតយើងធ្វើដោយខំប្រជាជនបានផលដោយសារយើងខំដាំប្រជាជនសប្បាយចិត្តគាំទ្រយើងឲ្យដាំទៀតកុំមកលួចផលរបស់យើងកុំមកលួចហើយមូលបកាច់អ្នកដាំទៀតគេមានសិទ្ធិអញ្ចឹងខ្ញុំសុំយកឱកាសនេះព្រោះវាភ្ជាប់ជាមួយរឿងបានក្រីក្រព្រោះវាតាក់ទងជាមួយនឹងគោលនយោបាយឲ្យតែរឿងអាប្រកែណាស់ចេញទៅក្រៅបន្ទោសប្រអប់បន្ទោសប្រអប់យើងអួតដោយសារយើងមិនធ្លាប់មានឥឡូវបើសិនជាម្ដាយម្នាក់កូនទៅជាប់បាក់ដុបហើយមកតណោដូនតាគាត់បណ្ដាលមានពីណាជាប់បាក់ដុបគាត់អួតបានអត់គាត់ក៏មានសិទ្ធិអួតដែរកុំមកថាគាត់ដូចកែបក្នុងដងនេះគេដល់ដល់បណ្ឌិតទៅកូនគេគេមានសមត្ថភាពយើងមានទេប្រទេសយើងតាំងពីបាតដៃទទេពីសក្ដិបោកបែកបាក់រួមគ្នាកសាងបានប៉ុណ្ណេះគួរតអទៅហើយគួរតែអពីមួយថ្ងៃទៅមួយថ្ងៃយើងបង្កើតសមិទ្ធផលកាន់តែទំនើប
ជូនប្រទេសជាតិយើងទៅក្នុងនាមជាខ្មែរមិនគួរណាមិនគួរណាប្រកាន់ជំហរបែបប្រឆាំងគ្មានឫសនោះទេបើមិនបន្ទោសប្រអប់ខ្លួនឯងនៅមុខបរទេសចាំបាច់ប្រអប់ធ្វើអីលោកចំណុចល្អមកកកកយកទៅបង្ហាញទៅក្នុងនាមជាខ្មែរកុំឲ្យគេមើលងាយកុំភ្លេចថាអ្នកឯងប្រអប់ប្រទេសណាគេកំពុងតែមើលអ្នកឯងនៅស្រុកគេគេកំពុងមើលងាយអ្នកឯងផងយើងខំប្រឹងធ្វើស្ពានធ្វើអីទៅហើយស្រុកយើងមិនដែលមានស្ពានឆ្លងទៅលេវែង2គីឡូ3គីឡូឥឡូវយើងធ្វើបានមួយយើងសប្បាយចិត្តថ្ងៃក្រោយយើងធ្វើច្រើនទៀតអានឹងរឿងវាមួយតែអានឹងរឿងនេះទៅប៉ុន្តែដូចខ្ញុំនិយាយដល់ប្រអប់ប្រអប់ចំមកកន្លែងដែលប្រអប់លែងកើតដឹងតែស្កល់តម្លៃលួចបដ້ອຍតែតែលួចជាប់គេមានសិទ្ធហើយលួចហើយមិនត្រូវមូលប្រកាច់អ្នកខំដាំទៀតហើយនេះគឺជាកិច្ចការសំខាន់អញ្ចឹងដើម្បីធានានៅស្ថិរភាពនៅសច្ចភាពរបស់យើងជាពិសេសការដាក់ចេញនូវគោលនយោបាយសម្រាប់សុខភាពបងប្អូនរបស់យើងទៀតហើយទីទៀតយើងនឹងពង្រីកបន្ថែមនេះគឺជាគំនិតបដិសេធនឹងការទទួលខុសត្រូវដែលខំគិតខំធ្វើខំទទួលខុសត្រូវរបស់រាជរដ្ឋាភិបាលដឹកនាំដោយគណៈបព្វជិជនគ្មានបកណាមកឲ្យយើងធ្វើទេបាទអ្នកឯងក៏បានផលដែរខំប្រឹងដាំទៅលោកក៏មកលួចបោះគេរួមគ្នាដាំទៅបានតិចបានច្រើនបើមិនបានធ្វើកម្មវិធីនេះក៏ប្រមូលលុយមកទៅជួយអ្នកក្រទៅកុំយកលុយទៅទិញកាតទូរស័ព្ទដើរជិះបាទហើយវាប់ឡើងផ្ដាច់ការថ្ងៃមុនខ្ញុំទួបជាមួយទូតណានោះជាមួយអេដាមអេកៈរិទ្ធទូតអេកៈរដ្ឋទូតជាភ្លេចហើយរដ្ឋមន្ត្រីពីក្រៅគាត់និយាយខ្ញុំគាត់ថាកម្ពុជាអត់មានសិទ្ធិសេរីភាពក្នុងការបញ្ចេញមតិខ្ញុំថាអេដាមសម័យនេះរូបឺអេដាមឡើងមើលតែ Facebook ឡើងមើលតែស្អីទៅជេរភុះខ្ញុំវិញមិនត្រឹមតែជេរតែភុះសង្គ្រាមហងៃហើយវាសំខាន់អ្នកដែលចោទថាកម្ពុជាអត់មានសិទ្ធិសេរីភាពក្នុងការបញ្ចេញមតិសំបីតែនិយាយរឿងបញ្ហាសុខភាពប្រជាជនក៏ជាប់វាមិនមែនរឿងសុខភាពប្រជាជនណ៎ឯងមូលបកិច្ចកម្មវិធីរបស់គេខ្ញុំប្រាប់ថាអ្នកដែលអាដាមគាត់ទៅមើលប៉ុណ្ណេះដល់ហើយអ្នកដែលគាត់ទៅកាន់មីក្រូនៅខេត្តហើយជេររដ្ឋាភិបាលថាអត់ប្រជាធិបតេយ្យអត់បើកសិទ្ធិសេរីភាពអាដាមគិតមើលគាត់ដេកនៅផ្ទះយប់ឡើងមិនដឹងទៅសុបាយទៅដែរគាត់ដេកនៅផ្ទះគាត់មានបើសិនជាមានអីគ្មានពីណាទៅរត់ធ្វើទុកបុកម្នេញព្រឹកឡើងគាត់ងើបគាត់ជិះឡានមានលុយទិញឡានទៅទិញស្អីជិះតាមផ្លូវដោយហ្វ្រីអត់មានណែកុំឲ្យទៅបុកគេប៉ូលីសចាប់គាត់ជិះទៅដល់មូលដ្ឋានគាត់រៀបចំកម្មវិធីគ្មានពីណាហាមគាត់ឡើងនិយាយមីក្រូដោយគ្មានពីណាធ្វើអីហើយដល់មើលទៅវាសមអត់បាទយើងគ្រប់គ្រងសិទ្ធិសេរីភាពក្នុងការបញ្ចេញមតិ free speech ប៉ុន្តែត្រូវមានព្រំដែនការបញ្ចេញមតិដែលមិនមានចេតនាក្នុងការបង្កើតព័ត៌មាន fake news បំភ្លឺញុះញង់អស់នេះច្បាប់យើងប្រទេសណាក៏ការពារដែរអញ្ចឹងដើម្បីការពារនៅស្ថិរភាពសង្គមសាសនាករណីមួយនេះខ្ញុំសូមបញ្ជាក់ថារាជរដ្ឋាភិបាលអនុវត្តច្បាប់ដោយសារអ្នកនោះធ្វើហួសព្រំដែនច្បាប់ដើម្បីការពារភាពស្អាតស្អំរបស់គោលនយោបាយរាជរដ្ឋាភិបាល
និងដើម្បីឲ្យប្រជាជនបន្តជឿទុកចិត្តនិងចូលរួមទៅក្នុងអ្វីដែលប្រកបទៅដោយសុចរិតភាពនិងភាពត្រឹមត្រូវបើយើងមិនធ្វើទេអ្នកប្រជាជនមិនដឹងណាឲ្យដើរបំផុសស្រែកនិយាយពេញទាំងបាទអានេះគឺរឿងកាពីឥឡូវសូមភ្ជាប់ប្រដឹកមួយទៀតថ្ងៃនេះមានអាបាខេតចូលមកច្រើនបាទមានម្ដងអគ្គស្នងការណាស់មានស្នងការបាទចូលរួមឥឡូវរឿងភាពអនាធិបតេយ្យភាពអសន្តិភាពនេះខ្ញុំសូមភ្ជាប់មួយទៀតរឿងបងធំបងតូចកັບគ្នាច្រើនណាស់អរេសុំហើយពង្រឹងកិច្ចការងារនេះក្នុងនាមប្រមុខរដ្ឋាភិបាលខ្ញុំសូមចេញបញ្ជាទៅអភិបាលនៃគណៈបាលរាជធានីខេត្តទាំងអស់ជាមួយនឹងសមត្ថកិច្ចពាក់ព័ន្ធត្រូវរឹតបន្តឹងការចាត់វិធានការឲ្យបានម៉ឺងម៉ាត់បំផុតចំពោះក្រុមក្មេងទំនើងជាពិសេសក្រុមដាវសាមរ័យកັບគ្រាប្របានថ្ងៃនេះទៅព្រំពេញម្សិលមួយថ្ងៃគឺដាច់ដៃដាច់អីបំផ្លាញនៅទ្រព្យសម្បត្តិថាភៀកគីចោះតែវាធ្វើឲ្យមានភពភ័យខ្លាចដល់ប្រជាពលរដ្ឋតែធ្វើឲ្យបាំងមើលម៉ាត់ចំពោះក្រុមក្មេងទំនើងទាំងវិធានការរដ្ឋបាលនៅក្នុងការបង្ការទប់ស្កាត់ទាំងវិធានការអនុវត្តច្បាប់ដោយគ្មានការបន្ទូបន្ទយដោយគ្មានការលើកលែងដើម្បីការពារសន្តិភាពសាធារណៈសន្តិសុខសង្គមត្រូវតែអនុវត្តឲ្យបានមើងម៉ាត់បំផុតទៅតាមច្បាប់ជាធរមានរបស់យើងបាទនេះគឺត្រូវតែធ្វើដើម្បីធានាពួកសន្តិសុខសង្គមសวัสดิភាពភូមិឃុំសង្កាត់សวัสดิភាពគឺជាគោលដៅអធិភាពដំបងរបស់យើងឬគ្រឿងញៀនយើងបានអនុវត្តបន្តជាប្រចាំយើងឃើញអនុវត្តបានច្រើនខ្ញុំសូមអរគុណដល់សមាជិកទាំងអស់វាអត់មានងាយស្រួលទេប៉ុន្តែយើងអនុវត្តជាប់ជាប្រចាំរឿងបើកឡានស្វឹងបុកគេចាប់អនុវត្តអត់ឲ្យរួចឥឡូវស្ងាត់ឥឡូវនៅក្រមបងធំបងតូចបាទជាពិសេសក្រមដាវសាមរ័យខ្ញុំកំពុងឲ្យខាងច្បាប់ក្រសួងយុតិធម៌ប្រឌិតពើអារឿងការដាក់ដាវសាមរ័យនេះពួកប្រជាពលរដ្ឋកាន់អាវុធទៅនៅតាមស្រុកស្រែគាត់ទៅធ្វើការងារនៅជាការតែនៅម្ពិញកាន់ដាវសាមរ័យទៅធ្វើអីទៅកាប់ឈូកគេអីក្មេងៗទៅរៀនដាក់សាមរ័យដាក់អីទៅធ្វើអីការពារខ្លួនយកល្អកុំឲ្យមានទាំងអស់គ្នាប្រសើរជាងបើឲ្យមានចឹងម្នាក់ម្នាក់គឺចាប់ផ្ដើមធ្វើកាន់តែស្រួលកាន់តែវែងជាងមុនតិចទៀតដល់ធ្នូលើព្រោះអាកាប់គ្នាគៀកពេកដាក់អានឹងមកពីឆ្ងាយហើយថ្ងៃមុនខ្ញុំចាំប្រហែលឆ្នាំមុនម្នាក់កំពុងតែជិះនៅព្រំពេញមួយមកពីក្រោយលេងដាក់មកដាវទៅអត់ដឹងរឿងអីពេលខ្លះគ្រាន់តែចង់ឲ្យហ៊ានអត់យើងខ្ញុំសូមធ្វើយ៉ាងណាឲ្យវាទី2ជាមួយគ្នាខ្ញុំសូមអំពាវនាវឲ្យស្ថាប័នអយ្យកានិងស្ថាប័នតុលាការមានវិធានការការអនុវត្តច្បាប់ឲ្យបានម៉ឺងម៉ាត់ក្នុងការចាត់តាំងលើសំណុំរឿងពាក់ព័ន្ធករណីក្បីទំនឹងនេះប្រកបដោយការយកចិត្តទុកដាក់និងការទទួលខុសត្រូវខ្ពស់ដើម្បីលើកកម្ពស់ប្រសិទ្ធភាពនៃការអនុវត្តច្បាប់របស់យើងខ្ញុំមិនមែនដាក់បញ្ជាទៅតុលាការទេតុលាការអេក្រិចតែខ្ញុំ
សូមអំពាវនាវឲ្យស្ថាប័នអយ្យការនិងតុលាការអនុវត្តឲ្យបានបើកបាត់ទៅលើកិច្ចការគេនេះប៉ុន្តែមានក្មេងៗច្បាប់យុវជនខ្លះក្រោម14 14 18មានទុះទាត់កម្រិតតាពុះតែត្រូវសិក្សាឲ្យបានច្បាស់ថាតើពង្រឹងយ៉ាងណាដើម្បីឲ្យខ្លះហើយទឹកទំនឹងនេះខ្ញុំសូមអំពាវនាវឪពុកម្ដាយក៏ដូចជាអាណាព្យាបាលឲ្យខិតខំតាមដានអប់រំនឹងទូមានបដៅកូនកូនពួកគេការងារនេះត្រូវអប់រំទៅក្នុងសាលានៅផ្ទះឲ្យសូមគប់កកកន្លែងខ្លះឪពុកម្ដាយល្អឪពុកម្ដាយចង់ឲ្យកូនមានចង់ឲ្យកូនសប្បាយឥឡូវនេះយើងកំពុងរុញចេញការអនុវត្តកម្មវិធីសាក់លបងចំនួន40សាលាជាងនៅប្រហែលនៅក្នុងការអប់រំពួកម៉ោងខ្លះយើងរៀនមួយកណាត់ថ្ងៃឥឡូវកំពុងតែរុញម៉ោងដើម្បីបន្ថែមម៉ោងក្នុងមួយថ្ងៃកុំឲ្យទៅនីពេកទៅក្រៅឲ្យរៀននៅក្នុងសាលាចាប់ផ្ដើមពីថ្នាក់បឋមយើងយកចំណេញពីទី1ការរៀនបន្ថែមពីម៉ោងនេះគឺដើម្បីកុំឲ្យមនុស្សទៅនីចេញទៅធ្វើអីច្រើនពេកជាពិសេសក្មេងៗទឹកឯងហើយទី2គឺជួយបំពន់បន្ថែមផងកុំឲ្យពិបាកទៅរៀនគូអីរៀននៅក្នុងម៉ោងរត់តែម្ដងថែមម៉ោងនឹងហើយយើងថាវិការចំនួនយើងអាចនិយាយរួមយើងនឹងប៉ះប៉ូវជូនគ្រូដាក់គ្រូទៅក្នុងទឹកចាំបើថារៀនព្រឹកផលល្ងាចអាចរៀនបន្ថែមម៉ោងគឺដូចរៀនគូទាំងអញ្ចឹងអ្នកដែលអត់លទ្ធភាពអីរៀននៅទីនេះតែម្ដងដោយបន្តចាប់បាច់បាទបន្ថែមអញ្ចឹងយើងចំណេញពីយើងកំពុងសាកល្បងប៉ុន្តែត្រូវការឪពុកម្ដាយចូលរួមបាទដើម្បីយើងធ្វើយ៉ាងណាឲ្យហើយជាចុងក្រោយគឺសូមឲ្យខ្ពួយខ្ពួយទាំងអស់សូមប្រកាន់ខ្ជាប់ខ្ជួននៅវិន័យសីលធម៌សេចក្តីថ្លៃថ្នូរក្នុងនាមជាយុវជនជាតំពាំងស្នងរស្មីរបស់យើងនិងសូមជៀសវាងនូវសកម្មភាពទាំងឡាយណាដែលអន្តរាយដល់ខ្លួនដល់គ្រួសារនិងសង្គមរឿងនេះផ្ដើមចេញធំបំផុតគឺខ្ពួយខ្ពួយព្រោះហ្នឹងក៏វាតាក់ទងនឹងរឿងសុខភាពដែរតកាប់គ្នាទៅគ្មានពីណាក្រៅពីម៉ែឪចេញលុយព្យាបាលជំងឺពេទ្យយកមកដដែលនឹងកាប់គ្នាអត់សួររដ្ឋមន្ត្រីក្រសួងសុខាភិបាលទេតែដល់លបួសចូលទៅគេព្យាបាលយឺតអស់រឿងរដ្ឋមន្ត្រីក្រសួងជិះម៉ូតូឆេសវឹងអត់មានសួររដ្ឋមន្ត្រីក្រសួងសុខាភិបាលឬអគ្គស្នងការឬស្នងការនគរបាលទេជិះកិច្ចទៀតអត់ប្រាប់ទៀតតែដល់មានរឿងគឺក្មួយក្មួយជាអ្នកធ្វើជាអ្នកទទួលដល់ពេលយើងអនុវត្តតឹងសូមគុំបន្ទោសរដ្ឋាភិបាលថាតឹងរឹងចិត្តអាក្រក់ធ្វើបាបក្មេងអត់ទេមិនមែនធ្វើបាបទេក្មួយអ្ហាគឺយើងអនុវត្តនេះទីមួយគឺជួយតម្រង់ទិសឲ្យក្មួយល្អទី2ជួយការពារអាយុជីវិតនិងទ្រព្យសម្បត្តិរបស់ក្មួយក្មួយទាំងអ្នកកាប់គេទាំងអ្នកត្រូវគេកាប់ទី3ជួយការពារពុកម្ដាយក្រុមគ្រួសារកុំឲ្យខ្លោចផ្សះដោយសារកូនជាប់គុកឬកូនស្លាប់ឬកូនដាច់ដៃដាច់ជើងហើយទី4គឺជួយសង្គមនិងប្រជាជនរស់នៅដោយគ្មានភាពភ័យខ្លាចពីក្មួយខ្ពួយហើយក្នុងន័យនេះគឺសូមពង្រឹងនៅគោលនយោបាយភូមិឃុំសង្កាត់សុវត្ថិភាពហើយសូមជួយមើលប៉ុស្តិ៍សុខភាពមណ្ឌលសុខភាពយើងផងតិចទៀត24ម៉ោងត្រូវបើកសូមបងប្អូននៅតាមថាសមត្ថកិច្ចរបស់យើងនៅតាមភូមិឃុំជួយមើលផងថ្ងៃមុនពីណាទៅបាញ់ពេទ្យមួយនៅរណៈគិរីមណ្ឌលគិរី
អានោះរឿងស្នេហាត្រីកោណទេប៉ុន្តែជាសวัสดิភាពជាក់ស្ដែងបើសិនជាមានសวัสดิភាពមានសន្តិសុខការពារហើយបងថ្ងៃក្រោយបើក24ម៉ោងគឺសូមជួយផងប្រឌិតពើដើម្បីលើកទឹកចិត្តដល់ពេទ្យរបស់យើងដែលខំផ្ដល់នៅសេវាសាធារណៈជូនប្រជាជន24ម៉ោង7ថ្ងៃមួយអាទិត្យនេះគឺសូមជួយផងជាចូលរួមនៅក្នុងការពង្រឹងនៅភូមិឃុំសวัสดิភាពនិងសេវាជូនប្រជាពលរដ្ឋយើងនេះគឺជាអ្វីដែលពាក់ព័ន្ធចឹងសូមអញ្ញាធមជាផ្នែកគណៈវិជាការឯកភាពរាជធានីខេត្តទាំងអស់អ្នកដែលចូលមកទាំងអ្នកដែលតំណាងមកសូមជួយប្រាប់អ្នកដែលបានទទួលព័ត៌មានតាម Facebook បូកជាមួយនឹង Stalker អាវុធហັດនៅគ្រប់បណ្ដារាជធានីខេត្តទាំងអស់គឺត្រូវធ្វើម៉េចពង្រឹងរឿងនេះធ្វើឲ្យបាត់មើលបាទរឿងឡានសវឹងបុកបាត់ផ្សេងមកប្រាស់បាត់ឥឡូវកន្លែងនេះខ្ញុំថាអត់ពិបាកទេអត់ច្រើនទេក្រុមគាត់មកភូមិឬមកខេត្តមានតែមកក្រុមពីរក្រុមទេបងធំពង្រឹងតែគាត់ទៅអ្នកផ្សេងលែងអស់ហើយកុំអោយធំពេកបាទប្រយ័ត្នបងធំធំជាងអាបាខេត្តចូលបើអភិបាលខេត្តបញ្ជាទៅហើយធ្វើបងធំអត់បែកផងនឹងបើស្មានគាត់ខ្លាំងជាងអាបាខេត្តមែនទេបាទឥឡូវធ្វើទៅដាក់វិន័យបើន័យថារឹតបន្តឹងទៅក្នុងការជាពិសេសនៅរឿងកាប់គ្នាមានភ័ស្តុតាងទៅបើចូលមកឥឡូវ CCTV ភ័ស្តុតាងបាច់អត់មានដូចពីដើមទេហើយសាក់សៃមិនសួរបាទថ្ងៃមុននោះយុធិនម្នាក់បាញ់បោះដល់ឲ្យអាដាមទាសីហាកាត់ចេញស្រាប់តែព័ត៌មានទៅគាត់ប្រាប់ថាអត់ទេគាត់បាញ់នឹងដោយសារការពារខ្លួនពួកក្មេងស្ទៀវមកគាត់ត្រូវដកកំភ្លើងបាញ់ការពារខ្លួនដល់អញ្ចឹងព័ត៌មានអត់គ្រប់មួយចំនួនខឹងក្រសួងការពារជាតិថាអយុត្តិធម៌គ្នាដកកំភ្លើងបាញ់ខ្លួនសោះបាញ់ការពារខ្លួនមិនត្រូវបដិគ្នាជិះល្អបំផុត CCTV មានណាចេញមកឈរកដាខ្នល់ទៅមកពីសវឹងផងដាក់មេប្រើដើរធ្វើទៀះធ្វើបដិគ្នាមានក្មេងបងធំណាមានអាទុកទុកមួយនៅនោះគ្នាភ័យចង់លោះព្រលឹងសាក់សៃផ្ោះតាំងវាមានគ្រប់អនុវត្តច្បាប់កុំឲ្យរួចធ្វើមកករណីពីករណីឲ្យរឹងមាំដើម្បីការពាររាប់រយករណីទៀតយើងមិនចង់យកក្មេងជាសត្រូវប៉ុន្តែបើក្មេងធ្វើខុសច្បាប់ហើយជាពិសេសបង្ករបួសស្នាមទៅគេហើយកាប់ស្លាប់នេះគឺត្រូវតែធ្វើយ៉ាងណាដើម្បីឲ្យសង្គមជាតិយើងភូមិគប់សវត្ថិភាពយើងដល់ចែកចឹងខ្ញុំជឿថាឯកឧត្តមអភិបាលនៃគណៈបរិទ្ធនីខេត្តមិនខ្សោយជាងបងធំបងតូចទេមែនទេបាទប្រយ័ត្នគេស្នើឲ្យបងធំបងតូចឡើងធ្វើអាបាលជំនួសយាយលេងយកយាយមែនអត់ទេធ្វើនឹងព្រោះអត់មានម៉ែឪណាសុបាយចិត្តឲ្យកូនដើរកាប់គ្នាទេជឿចុះផ្នែកកញ្ចឹងកទឹកឯងបាទ
ហើយបើយើងមិនជួយលុតទេចង្ការខ្លះតើនៅក្រៅគាត់សាញញៃទៅផ្ទះហ្នឹងក៏ញញៃចង្ការកាប់ទាំងឪពុកម្ដាយទៀតអត់បានទេបាទត្រូវកាត់បន្ថយជាពិសេសអាឧបករណ៍ណាអាវុធខ្ញុំឲ្យក្រសួងយុទ្ធភ័ពផលិតមើលច្បាប់បាទអាការដាក់អាវុធតាមខ្លួនអានឹងផលិតមើលពួកអ្នកនៅស្រុកនៅអីគាត់យកផ្គាក់យកអីទៅកាប់ហើយគឺកាប់ស្អីកន្លែងឆ្កាតំណាំជាការរបស់គាត់ដល់នៅក្នុងភ្នំពេញទៅឆ្កាស្អីឥឡូវទៅបាទយកទៅសាលាសន្ធមុខយកទៅធ្វើអីដាក់ក្រុមកែបតោសម្រាប់ការពារខ្លួនទេការពារពីណាអានឹងតែខ្ញុំធ្លាប់ម្ដងនៅអាមេរិកគេឲ្យជជែកគ្នាតវ៉ាតស៊ូមតិហើយគេឲ្យបែកជាពីរក្រុមមួយក្រុមគ្រប់គ្រងឲ្យប្រជាពលរដ្ឋមានអាវុធកាន់អាវុធគ្រប់ដៃតាមច្បាប់មួយក្រុមកុំឲ្យកាន់គ្រប់ដៃទុកឲ្យតែសមត្ថកិច្ចហើយខ្ញុំនៅក្នុងក្រុមដែលការពារឲ្យតែសមត្ថកិច្ចបានហើយកុំឲ្យគ្រប់ដៃក្នុងទិល័យកមួយខ្ញុំប្រាប់ចេះខ្ញុំថាបើសិនជាមានគ្រប់ដៃចៅប្លន់គេអត់ចាំយើងទេគេបាញ់យើងចៅវុតពួកគេថឹងថាអ្នកនងអាចមានកំភ្លឹកបាញ់តគេបាញ់ចោលតែបើដឹងថាពួកគេថាអ្នកដែលគាត់ការពារគេថាត្រូវតែមានគ្រប់ដៃគេខ្លាចមនុស្សអាក្រក់មានយើងអត់មានខ្ញុំថាមនុស្សអាក្រក់ណាបើសិនជាសង្ស័យអ្នកឯងមានគឺគេបាញ់អ្នកឯងចោលហើយគេអត់ទុកទេបើដឹងថាគេមានអ្នកឯងអត់ប្រហែលជាគេគ្រាន់តែភ្ជុំយកដាស់ហើយដូចគ្នាបើមានគ្រប់គ្នានាំគ្នាកាត់កាន់តែឆ្ងាយហើយថ្ងៃក្រោយចង្កូតធ្វើធ្នូបាញ់គ្នាផងបាទបាញ់គ្នាអង្ការពីជំនាន់ក្មេងខ្ញុំចាំ80-81ជាពីមបាញ់សើក្របដៃចែកព្រំដែនគ្នាអ្នកពេទ្យចិនអ្នកសាកកគូខ្ញុំចូលមើលប៊ីសត្រូវមកក្រមគេដែរក្របកម្មកង់ក្របឃ្លីអញ្ចឹងតាពេលអានឹងគេហៅដូចមហាអំណាចប្រគល់បច្ចេកសភាវុធទៅណាក្រុមមួយមួយតកាប់យូរយូរឆ្នៃប្រឌិតកាន់តែខ្លាំងចូលកាប់គ្នាផ្ទាល់របួសខ្លាំងលេងអានៅពងហើយចង្ការលេងពីក្រោយជីស្ងាត់កាត់ដេញកាប់គ្នាអញ្ចឹងសូមអោយធ្វើនឹងពួររឿងនេះសូមទោះឲ្យដល់អាយការីទូតរដ្ឋទូតដល់ខ្ញុំប៉ុន្តែរឿងនេះវាពាក់ព័ន្ធនឹងសុខភាពតាក់ទងរឿងសន្តិភាពសង្គមអញ្ចឹងសូមថ្ងៃនេះយកចិត្តទុកដាក់ទៅលើកិច្ចការគីនេះផងដែរអញ្ចឹងពាក់ព័ន្ធតនឹងកិច្ចការយើងវិញខ្ញុំសូមបិទវងកញ្ចក់ត្រឡប់មកវិញមិញបើកវាវែងបន្តិចអាដាមលោកជំទាវលោកលោកស្រីការគ្របដណ្ដប់សុខភាពជាសកលមិនមែនត្រឹមតែជាការគិតគូរអំពីសុខភាពរបស់ពលរដ្ឋមួយមុខប៉ុណ្ណោះទេប៉ុន្តែថែមទាំងជាការវិនិយោគប្រកបដោយយុទ្ធសាស្ត្រដើម្បីអភិវឌ្ឍមូលធនសម្ដៅលើកកម្ពស់សុខុមាលភាពសង្គមសមធម៌កំណើនសេដ្ឋកិច្ចនិងសេចក្តីថ្លៃថ្នូររបស់ជាតិផងដែរបន្ថែមលើនេះការគ្របដណ្ដប់សុខភាពជាសកលជាកត្តាគន្លឹះមួយដែលចូលរួមចំណែកដល់ការសម្រេចបាននូវចក្ខុវិស័យរបស់រាជរដ្ឋាភិបាលក្នុងការប្រែក្លាយកម្ពុជាឲ្យទៅជាប្រទេសមានចំណូលមធ្យមកម្រិតខ្ពស់នៅឆ្នាំ2030និងក្លាយជាប្រទេសមានចំណូលខ្ពស់នៅឆ្នាំ2050ក្នុងទិសដៅនេះក
កម្ពុជាត្រូវសម្របជាប្រចាំតាមនិន្នាការប្រែប្រួលសកលដែលទាមទារនូវការយកចិត្តទុកដាក់ខ្ពស់ចំពោះការលើកកម្ពស់ភាពជាអ្នកដឹកនាំអភិបាលកិច្ចសមត្ថភាពស្ថាប័នគ្រប់កម្រិតនិងភាពជាដៃគូប្រកបដោយបរិយាប័ន្នដោយផ្សារភ្ជាប់នឹងការធានាបាននូវគោលនយោបាយសមស្របនឹងសមត្ថភាពអនុវត្តជាក់ស្ដែងលទ្ធផលការងារនិងការទទួលខុសត្រូវដើម្បីជំនះរាល់ឧបសគ្គផងទាំងពួងដែលមានភាពកាន់តែស្មុគស្មាញក្នុងន័យនេះដើម្បីសម្រេចបានចក្ខុវិស័យនិងទិសដៅគោលនយោបាយខាងលើខ្ញុំសូមស្នើឲ្យក្រសួងស្ថាប័នពាក់ព័ន្ធជាពិសេសក្រសួងសុខាភិបាលខ្ញុំសូមស្នើឲ្យក្រសួងស្ថាប័នពាក់ព័ន្ធជាពិសេសក្រសួងសុខាភិបាលក្រសួងការងារបណ្ដុះបណ្ដាលវិជ្ជាជីវៈក្រសួងផែនការក្រសួងសេដ្ឋកិច្ចហិរញ្ញវត្ថុនិងក្រមប្រឹក្សាគាំពារសង្គមដោយមានកិច្ចសហការពីដៃគូអភិវឌ្ឍន៍វិស័យឯកជននិងគ្រប់ភាគីពាក់ព័ន្ធរួមគ្នាជាធ្លុងមួយប្រកបដោយស្មារតីទទួលខុសត្រូវខ្ពស់ក្នុងការអនុវត្តផែនទីបង្ហាញផ្លូវនេះឲ្យបានសម្រេចជោគជ័យនិងមានប្រសិទ្ធភាពខ្ពស់ក្នុងគោលដៅជំរុញឲ្យការគ្របដណ្ដប់សុខភាពជាសកលក្លាយជាការពិតសម្រាប់ពលរដ្ឋកម្ពុជាទន្ទឹមនេះខ្ញុំក៏ស្នើឲ្យក្រសួងស្ថាប័នពាក់ព័ន្ធបន្តរៀបចំផែនការប្រតិបត្តិនិងផែនការយុទ្ធសាស្ត្រលម្អិតក៏ដូចជាយន្តការតាមដាននិងវាយតម្លៃជាប្រចាំអំពីវឌ្ឍនភាពនិងបញ្ហាប្រឈមនានាក្នុងការអនុវត្តផែនទីបង្ហាញផ្លូវនេះសម្រាប់ជាមូលដ្ឋានក្នុងការកែសម្រួលយុទ្ធសាស្ត្រពាក់ព័ន្ធឲ្យបានសមស្របទាន់ពេលវេលានិងចំទិសដៅដើម្បីឈានទៅសម្រេចបាននូវលទ្ធផលល្អតាមការគ្រោងទុកខ្ញុំសូមប្រកាសភារកិច្ចជូនអ្នកដំអគ្គមនុស្សសិភាចារ្យអូនពុតប្រិរដ្ឋឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុនិងជាប្រធានក្រុមប្រឹក្សាជាតិគាំពារសង្គមបន្តដឹកនាំតម្រង់ទិសនិងសម្របសម្រួលការអនុវត្តផែនទីបង្ហាញផ្លូវនេះតាមរយៈយន្តការអនុគណៈកម្មការទទួលបន្ទុកការគ្របដណ្ដប់សុខភាពជាសកលដែលនឹងត្រូវបង្កើតឡើងដោយត្រូវបានកំណត់តាមយន្តការអភិបាលកិច្ចនៃផែនទីបង្ហាញផ្លូវនេះក្នុងនាមរដ្ឋាភិបាលខ្ញុំសូមកោតសរសើរនិងវាតម្លៃខ្ពស់ជាថ្មីម្ដងទៀតដល់ក្រុមប្រឹក្សាជាតិគាំពារសង្គមក្រសួងសុខាភិបាលក្រមការងារបច្ចេកទេសអន្តរក្រសួងនិងអគ្គលេខាធិការដ្ឋានក្រមប្រឹក្សាជាតិគាំពារសង្គមចំពោះការដឹកនាំសម្របសម្រួលក្នុងការធ្វើឲ្យផែនទីបង្ហាញផ្លូវឆ្ពោះទៅការគ្រប់ដណ្ដប់សុខភាពជាសកលនៅកម្ពុជានៅឆ្នាំ2024-2035ដែលជាឯកសារមគ្គុទ្ទេសក៍ដ៏មានសារៈសំខាន់សម្រាប់ប្រជាជាតិនេះលេចចេញជារូបរាងឡើងខ្ញុំសូមថ្លែងអំណរគុណផងដែរដល់គ្រប់ក្រសួងស្ថាប័នដៃគូអភិវឌ្ឍន៍និងអង្គការសង្គមស៊ីវិលពាក់ព័ន្ធដែលបានផ្ដល់ការគាំទ្រនិងកិច្ចសហការល្អក្នុងដំណើរការរៀបចំផែនទីបង្ហាញផ្លូវនេះនិងសូមអំពាវនាវឲ្យបន្តផ្ដល់ការគាំទ្រពីទំភឹងនិងចូលរួមយ៉ាងសកម្មក្នុងការអនុវត្តផែនទីបង្ហាញផ្លូវនេះឲ្យបានសម្រេចតាមគោលដៅដែលបានកំណត់ជាទីបញ្ចប់ខ្ញុំសូមជូនពរអាដាមលោកជំទាវលោកលោកស្រីបានសមប្រកបទៅដោយពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈនិងសូមសម្រេចបាននៅជោគជ័យក្នុងភារកិច្ចបម្រើជាតិមាតុភូមិខ្ញុំសូមប្រកាសដាក់ឲ្យអនុវត្តជាផ្លូវការនៅផែនទីបង្ហាញផ្លូវឆ្ពោះទៅការគ្របដណ្ដប់សុខភាពជាសកលនៅឆ្នាំ2024-2035ចាប់ពីពេលនេះតទៅសូមអរគុណ